ហ្នឹងហើយវីដេអូនេះជួយពង្រឹងអ្នកដែលគេថាទៅនឹងចូលរៀនធ្វើម៉ូតូណាហើយយើងរៀនបែបម៉េចដើម្បីឲ្យវាឆាប់ចេះហើយប្រើពេលវេលាខ្លីដើម្បីឆាប់ចេញរកស៊ីហ្នឹងហើយការងារហ្នឹងគឺសំខាន់លើការយើងបដោតបើយើងចង់ឆ្លាញ់វាយើងត្រូវបដោតទៅលើវាហើយកលឹះដែលយើងត្រូវបដោតគឺមាន3ដែលសំខាន់បំផុតគឺចាំបាច់ទៅលើជាងម៉ូតូទី1គឺទីផ្សារទី2គឺយើងត្រូវស្គាល់តម្លៃគេថាយើងត្រូវតាមដានពីមេជាងដែលអីវ៉ាន់ដែលយើងដាក់ហើយតម្លៃប្រមាណអីប្រមាណធ្លាប់យកប្រមាណយើងត្រូវលក្ខណៈត្រូវកត់ចូលគូក្បាលទាំងអស់ហ្នឹងហើយតែកាលណាយើងចេញបើកយើងធ្វើទៅគឺឲ្យត្រូវទីផ្សារគេគឺលក្ខណៈថាដំបងយើងវាមិនសូវចេះមែនដល់ពេលយើងចេញខ្លួនឯងយូរទៅគឺយើងអាចដឹងហើយលក្ខណៈថាយើងធ្វើបែបហ្នឹងដើម្បីឲ្យយើងលក្ខណៈយើងរក្សាឈ្មោះរក្សាផ្លូវយើងដើម្បីហូស៊ីទៅមុខទៀតកុំឲ្យលក្ខណៈខូចឈ្មោះហើយចំណុចទី3ហ្នឹងយើងត្រូវស្គាល់គ្រូឲ្យច្បាស់តើការរៀនសូត្ររបស់យើងត្រូវមានគ្រូប្រមាណការរៀនធ្វើម៉ូតូអ្នកខ្លះគេនិយាយថាគ្រូមួយតែបើសម្រាប់ខ្ញុំគិតថាមានគ្រូ2គ្រូ2ហ្នឹងគឺគ្រូទី1គឺគ្រូធំហ្នឹងគឺគាត់អ្នកចង្អុលផ្លូវហើយក៏គាត់ដឹងដែរដឹងតិចថារបស់នេះវាត្រូវរៀបម៉េចអីម៉េចគឺយើងធ្វើតាមគាត់ទៅហើយគ្រូទី2ហ្នឹងគឺម្ចាស់ម៉ូតូហ្នឹងឯងហើយម្ចាស់ម៉ូតូខ្លះពេលខ្លះជាងមុំមិនស្មើគាត់ផងពេលខ្លះគាត់ដឹងតែគាត់មិននឹងធ្វើយ៉ាងម៉េចហើយបើសិនជាជាងណារៀងច្បាស់គាត់សួរតែ1ម៉ាត់2ម៉ាត់ម្ចាស់ម៉ូតូនិយាយមកគឺគាត់ចាប់ថ្នាក់ខូចហ្មងហើយយើងធ្វើអ្វីយើងត្រូវចេះចំណាំហើយតែការចំណាំហ្នឹងគឺលក្ខណៈថាយើងត្រូវគេថាពងន់ធ្វើយើងត្រូវឧស្សាហ៍ព្យាយាមហើយជាពិសេសរៀនសូត្របើយើងចង់ឆាប់ចេះយើងត្រូវបើថាបងប្អូនណាឬក៏បងប្អូនណារៀនចូលរៀនចំកន្លែងដែលថាសម្បូរការងារហើយសម្បូររបស់ផ្លែច្រើនយើងខំប្រឹងទៅហើយជាពិសេសយើងទៅជួយមេជាងផងហើយទី1យើងកុំអង្គុយលេងពេកហើយភ្ញៀវចូលមកយើងត្រូវស្ទុះទៅមុនធ្វើម៉េចឲ្យមុនមេហើយការរៀនសូត្រគឺយើងតែកាលណាយើងស្ទុះទាអញ្ចឹងគឺយើងឆាប់ចេះហើយយើងដោះអីក៏ដោយបើយើងមិនទាន់ចេះយើងកុំលក្ខណៈថាលឿនពេកយើងត្រូវចេះសួរចេះអីផងហើយលក្ខណៈយើងធ្វើតាមតែចិត្តឯងពេកក៏កើតដែរហើយតើកាលណាយើងធ្វើតាមចិត្តឯងពេលខ្លះវាអាចនឹងលំបាកមេនិយាយឲ្យចំទៅស្រុកខ្មែរប្រើម៉ូតូតែ3ស៊េរីទេមានប្រភេទដូចជា Yamaha Honda ហើយនិង Suzuki ហើយយើងត្រូវធ្វើម៉េចប្រព័ន្ធភ្លើងវាចែកដាច់និយាយថា Yamaha ត្រូវប្រើប្រភេទអីSuzuki ប្រើប្រភេទអីហើយ Honda ត្រូវប្រើប្រភេទអីយើងចែកបែងចែកដាច់មកយើងអាចនឹងរកលឹះឃើញហើយនឹងរៀនឆាប់ចេះទៀត